ចង់រៀបចំឲ្យឲ្យមានសម្ដែងកូនមានសម្ដែងបាត់ខ្លួនហ្នឹងចង់ឃើញចង់ឃើញផ្សារពងរួមដល់នេះតែពេលនេះហ៎ខ្ញុំចង់បានក្រែមហ្នឹងសៅលៀបតិចមួយចង់ដាក់ឲ្យអត់ទេខ្ញុំចង់លៀបឥឡូវចង់ឥឡូវទៅយកហូមសិនមកចង់ឃើញរួមចង់ឃើញដៃតូនយកកានសៅមានយប៉ែមួយរៀងសហើយសក់រៀងក្រហមយករបស់យាយនឹងចានឹងតែវាយកហើយវាអត់ប្រាប់ទេចាកាពុជាជាហើយសិលាកៅស៊ូនៅក្នុងនឹងណាមើលបន្ទប់យាយមានយប៉ែនេះមើលមើលហោមើលមើលនោះឆោណាក្រុមមើលនេះឆោទាំងអស់ណាកុំមកបកគោក្រហមនឹងមែនបានទេមើលមើលបំមិតឆោនេះពាក់កបលពាក់កបលគ្រប់គ្នាណាអីពាក់កបលនេះកាន់ម៉ៃនឹងនេះណាស់ណាស់ស្វាយណាស់ណាស់អូចំឯងមកឯងឯងមើលតែបន្ទប់វិញនឹងអញបិទកងឯងវិតាឯងមើលហើយបានចូលមើលនេះណាអាប៉ៃនេះណាមានបិញមួយនេះអត់ហើយចូលថ្ងៃទៅមុខទៅគ្រូសាគេថាអត់ផងគេថាបានត្រូវផងវាអត់ឯងមែនដែរទៅធ្វើចោលវាដែរយកប្រាប់យើងត្រង់មែនណាហើយយើងធ្វើចោលយើងប្រាប់ខ្ញុំត្រង់ដែរតទៅមុខទៀតអូពីកូននឹងវារៀងសួនតែចង់វាប្របាយកូនគួតមិនដែរកូនហត់អត់អីទេអូយមុខស្អាតទេបានទឹកអប់អីនឹងធ្វើការក្រែមលៀបក្រែមលៀបអញចូលភ្នែកមកផាគួរបាញ់យកនេះតែមកហុំស្អាតហ្មងចេះលៀបដែរយាយលៀបម្ដាយខ្ញុំធ្វើខ្លួនស្អាតជាងខ្ញុំណាលោកអីអូយជាតែងតែស្អាតចាស់តែស្អាតផាភួងអីគេមួយស្អាតអត់ស្អាតទេអើខ្ញុំហៅអូយមិនទៅខ្ញុំនិយាយមិនសៅមិនសៅទេព្រួយហើយផងតែសូមនិយាយជាថាការអាកចប់មានរូបគំមកគំមកថាការចប់មានរូបគំមកអាកចប់តែរូបគំមកស្គាល់ហ្នឹងផាភួងហ្នឹងថ្ងៃទៅបានបានប្រពន្ធថ្ងៃណាបែកនឹងបាយជាបែកនឹងមែនឆ្នាំក្រោយមិនដែរប្រពន្ធនោះប្រពន្ធវាអូយងាប់ហើយអាបែកនេះស្រាញ់ប្រពន្ធងាប់ឆៅនេះអឺបែកនឹងឯងឲ្យក្រហមមិនដែរនេះប្រពន្ធកូនខ្ញុំមិនដែរអើបងឯងជិះរត់អញ្ចឹងប្រពន្ធកូនណាគេចង់ហោះក្បែរឯងអឺធ្វើម៉េចអ្ហ៎អូចោលតើយើងកែចរិតយើងអញ្ចឹងអាចរឹកមានស្រីហ្នឹងអាចរឹកលុយលាក់ហ្នឹងលុយលាក់ចឹងមិនបើមិនស្អាតឡើយទៅមើលមើលស្អាតដល់កណាត់ណាមើលណាចាយើងដាក់នោះថ្ងៃណាគាត់ទៅមិនដែរព្រោះសារគាត់មិនដែររស់ទីនេះញឹមតែអញស្រឡាញ់អញទេស្អាតណាស់ស្អាតដល់មើលមិនស្អាតមែនទេនោះនេះមើលចៅមករឿងការងារមិនដែររឿងការងារពីពេលអញធ្វើការងារល្អណាស់ហើយចង់និយាយប្រាប់អ្នកអត់មានថាធ្វើការងារអ្វីមួយត្រូវចេះគិតដល់គ្នាយីស្រាញ់ខ្មែរដូចគ្នាមានមានមនុស្សមួយចំនួនគេអត់គិតខ្មែរបើចង់ជួនក្បាលខ្មែរគ្នាឯងទៀតណាគេនិយាយអត់ប្រាប់ទេតែនិយាយថាមកចំណោមហ្នឹងមែនខ្ញុំដែរនិយាយមិនដឹងអត់បើផាព្រោះមិនដឹងចង់ជួននោះគូសាគាត់មិនដែរគូសាពេកហ្នឹងវាល្អតែវារៀងទៅមុខអានអត់ដេញកូនអីប្រពន្ធនេះរៀងឈឺបន្តិចហើយចេះមិនដឹងខ្លួនវាត្រូវតែឲ្យគេស្រោចទឹកស្រោចអីឡើងគុំវាទឹកចាអញ្ចឹងតែមកខៃសុខភាពខ្លួននឹងមានគិតដល់រូបវាហ៎រូបវាអកលាំងទៅវិនិច្ឆ័យហើយខ្ញុំអត់ទាន់បានញ៉ាំអីទេនោះអូចង់ឲ្យគាត់ទៅទៅពួកខ្ញុំឃ្លានឥឡូវគេហូបឡើងចិត្តអស់ហើយនៅខ្ញុំហ្នឹងឲ្យតែចៅជាទៅឲ្យតែចៅនេះជាទៅជាទៅឲ្យឲ្យរកចៅឲ្យសុខសប្បាយទៅបងទៅខ្លួនរងចាក់សុខសบายហើយអីហេហេមានញ៉ាំចេកកុំឲ្យកូនចៅឈឺជារហូតឲ្យសុំជួយយាយកុំឲ្យខាតអីផងទៅហើយយកទៅទៅអឺកូននេះចាំមិនទៅចាំតែនោះហើយខ្ញុំជីខ្ញុំជីហើយកណ្ដាលនេះកុមារនេះមើលជួយស្កាត់ទៅម៉ាត់ថ្ងៃមិនដាក់នៅទាំងអស់ហើយក៏មិនចាំតែចាំតែទីងចាំទីងថ្មីដាក់